បាទសូមអនុញ្ញាតគ្រប់ជ្រាបសួរបាទប្រិមិត្តដូចជាពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទរាជធានីជាទីគោរពពីខ្ញុំបាទសំណាងលោកឡានបាទសូមស្វាគមន៍មកកាន់បណ្ដាញសង្គម YouTube បាទសម្រាប់ថ្ងៃនេះដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទរថយន្តបាទចង់ទិញទូកជិះជាលក្ខណៈគ្រួសារបាទថ្ងៃនេះខ្ញុំបាទទៅទិញបានថ្មីមួយគ្រឿងទៀតហើយធ្វើការថតចែកជូនបាទសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តដូចជាពូមីងដែលកំពុងតែចង់ទិញទូកជិះជាលក្ខណៈគ្រួសារបាទឡានគឺមានឆ្នាំ96 Corolla ឆ្នាំ96ពណ៌ទឹកមាសបាទជាមួយនឹងផ្លាកលេខភ្នំពេញ 2D ហុកគុត24បាទសម្រាប់ឡានមួយគ្រឿងនេះដោយបងប្អូនបានឃើញក៏យ៉ាងការតុបតែងដូចជារៀបចំគឺស្រស់ស្អាតមែនទែនបាទយ៉ាន់ស្អាតបាទអញ្ចឹងកុំឲ្យចំណាយពេលយូរបាទបងប្អូនចំណាយពេល 4-5 នាទីដើម្បីតាមដានជាមួយបងប្អូនបាទចំនួន 4-5 នាទីអំពីការថតលម្អិតបាទជូនពុកម៉ែបងប្អូនបាទអញ្ចឹងដោយបងប្អូនបានឃើញបាទឡានក៏នៅស្រស់ស្អាតមែនទែនជាមួយនឹងយ៉ាន់បាទផ្កាយយ៉ាន់ស្រស់ស្អាតជាមួយនឹងសបកកង់ថ្មីដូចជាពណ៌ទឹកមាសក៏នៅស្រស់ស្អាតមែនទែនបាទឡាននេះគឺអត់មានប្រវត្តិបុកប៉ះឬស្ងោរដោពណ៌អីទេបងប្អូនបាទឡាននៅថ្មីនៅស្អាតទឹកថ្នាំក៏នៅមួយជុំតែម្ដងបងប្អូនបាទជាពិសេសឡានគឺរៀបចំរួចរាល់ជាស្រេចបងប្អូនយកទៅគឺប្រើប្រាស់តែម្ដងមិនបាច់ចំណាយពេលឬថវិកាបាទដើម្បីរៀបចំអីបន្ថែមទៀតទេបាទហើយឡានគឺមានឈៀកពន្ធផ្លូវគឺរួចរាល់អស់ហើយបាទពន្ធផ្លូវ2021បាទទើបតែបងហើយថ្មីអញ្ចឹងបងប្អូនមកឃើញឡាននៅស្អាតមែនទែនបាទជាមួយនឹងទឹកថ្នាំក៏ដូចជាការតុបតែងបាទកញ្ចក់មើលក្រោយបាទស្រោបដរៃអ៊ីណុកបាទគឺស្រស់ស្អាតមែនទែនបាទឯកសារវិញគឺឯកសារគ្រប់បាទនេះឆ្នាំ96បាទឯកសារ2021រួចរាល់បាទឈៀអីរួចរាល់អស់ហើយបាទឡានឯកសារមួយអែមមួយសេតអស់ហើយអញ្ចឹងជាមួយនឹងទឹកថ្នាំបងប្អូនមកឃើញក៏នៅថ្មីតែម្ដងឡានគឺអត់ទាស់ទេបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ឡានគ្រឿងនេះដែលតម្លៃសមរម្យហើយជិះលក្ខណៈគ្រួសារបាទតូចល្មមបាទអាចមកមើលបានឡាននេះនៅថ្មីនៅស្អាតអញ្ចឹងជាមួយនឹងផ្លាកលេខគឺផ្លាកលេខខ្ពស់ផងដែរផ្លាកភ្នំពេញ 2D បងប្អូនបាទផ្លាកលេខខ្ពស់បាទទឹកថ្នាំដូចបងប្អូនបានឃើញបាទបងប្អូនអាចវិភាគមើលដឹងហើយបាទឡាននៅសំណុំសៀនច្រើនបាទជាមួយនឹងការតុបតែងបាទរៀបចំរួចរាល់ជាស្រេចបាទឡាននៅថ្មីនៅស្អាតអញ្ចឹងតម្លៃក៏សមរម្យផងដែរអញ្ចឹងសម្រាប់បងប្អូនមានថវិកាសមរម្យល្មមអាចមកមើលឡាននេះបានបាទប្រភេទ Corolla ជាប្រភេទឡានបាទលេខអូតូបាទហើយស៊ីសាំងតិចទេបងប្អូនអញ្ចឹងបងប្អូនអាចមើលបានបងប្អូនបាទអញ្ចឹងមកមើលខាងក្នុងជាមួយខ្ញុំបាទបន្តិចទៀតគឺឡានក៏នៅថ្មីមែនទែនបាទនៅស្អាតជាមួយនឹងការតុបតែងបាទស្រោមពូកខាងក្នុងគឺនៅអែមមែនទែនអត់មានប្លាក់ប្លុកស្លេកស្លោកអីទេបាទជញ្ជាំងទ្វារសងខាងថ្មីទាំងអស់ផងដែរគ្រឿងជួរអត់មានបាក់បែកទេបងប្អូនបាទគ្រឿងជួរនៅថ្មីតែម្ដងបាទសម្រាប់ឡានគ្រឿងនេះក៏នៅថ្មីបងប្អូនបាទសម្រាប់គង់តួគីឡូគង់តួសាំងក៏ដូចជាស្លាប់គ្រឿងជួរស្លាប់ព្រមសិនជាក៏នៅបាទនៅថ្មីអត់មានបែកបាក់ទេមញ៉េនៅដំណើរការទាំងអស់ផងដែរបាទជាមួយនឹងប្រអប់លេខអូតូបាទនៅហាប់ណែនតែម្ដងបាទប្រភេទកូឡាជាប្រភេទមានពងសុវត្ថិភាព2បងប្អូនបាទនៅកណ្ដេមួយហើយនៅខាងចកោតមួយបាទសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទរាជធានីដែលចាប់អារម្មណ៍ឡានមួយគ្រឿងចង់បានទូជិះជាលក្ខណៈគ្រួសារបាទរស់រានឡើងមកមើលនៅកន្លែងបងប្អូនផ្ទាល់បាទអញ្ចឹងឡានក៏នៅស្អាតនៅថ្មីចឹងបងប្អូនបាទការតុបតែងបាទរួចរាល់ជាស្រេចអញ្ចឹងបងប្អូនអាចមកមើលបានបាទឬក៏បងប្អូនអាចមកមើលបាននៅកន្លែងបងប្អូនឬក៏បងប្អូនអាចខលសាកសួរបាទអំពីព័ត៌មានល្អិតបន្ថែមបាទអញ្ចឹងឡាននេះបងប្អូនឃើញនៅថ្មីតែម្ដងបាទជាមួយនឹងស្រោមពូកទាំងមុខទាំងក្រោយបាទនៅថ្មីស្អាតអញ្ចឹង Corolla គឺទលាយខាងក្នុងដែរបងប្អូនអាចដាក់សមាជិកគ្រួសារបាន 4-5 នាក់ផងដែរអញ្ចឹងជាពិសេសឡានគឺមានយ៉ាន់ស្អាតបងប្អូនលេងយ៉ាន់រៀបចំយ៉ាន់ស្អាតមែនទែនបាទសាច់ដែកលោកកលៀតអត់មានពុកច្រេះទេឡាននេះបាទក៏នៅថ្មីតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនបាទដែលមានថវិកាសមរម្យម៉មអាចបាទទិញជិះបានហើយបាទសាច់ដែកដបូលអីសាច់ទឹកថ្នាំបាទនៅហាប់ណែនតែម្ដងបងប្អូនបាទដបូលលើដូចគ្នាបាទគឺសាច់ថ្នាំសាច់ដែកនៅហាប់ណែនអត់មានបញ្ហាអីទេអញ្ចឹងមកមើលខាងប្លុកម៉ាស៊ីនវិញម្ដងបាទឡាននេះបងប្អូនយកទៅគឺមិនបាច់រៀបចំទៀតទេបាទគឺបងប្អូនយកទៅគឺចាក់ទឹកប្រេងប្រើប្រាស់តែម្ដងបាទឡានក៏នៅស្រស់ស្អាតថ្មីបាទសម្រាប់ខាងប្លុកម៉ាស៊ីននេះជាប្លុកម៉ាស៊ីនរបស់ Corolla ឆ្នាំ96បងប្អូនបាទម៉ាស៊ីនគឺអត់មានប្រវត្តិរុះរើអីទេឬក៏ធ្លាប់ប្រើហ្គាសទេបាទគឺម៉ាស៊ីននៅសំណុំស៊ីនតែម្ដងបាទជាមួយនឹងសាច់ដែកក្លុកកលៀតគឺនៅថ្មីស្អាតបងប្អូនបាទសាច់ដែកក្លុកកលៀតនៅថ្មីតែម្ដងអ
ចឹងម៉ាស៊ីនគឺអត់មានលេចប្រេងhơiផ្សែងទេបងប្អូនបាទម៉ាស៊ីននៅស្ងួតហាប់ណែនតែម្ដងបាទប្រអប់លេខម៉ាស៊ីនឆេះស្ងាត់ម៉ាស៊ីនត្រជាក់បាទធ្នឹមខាងមុខក៏នៅសំណុំស៊ីនតែម្ដងបងប្អូនចឹងឡានគ្រឿងនេះបងប្អូនអាចមកមើលបានបាទតម្លៃសមរម្យក្រោមទីផ្សារបាទឬក៏ពុកម៉ែបងប្អូនអាចមកមើលឡាននៅកន្លែងបងប្អូនតលបាទទីតាំងរាជធានីភ្នំពេញបាទសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទមុនឡើងមកអាចមើលវីដេអូហើយវិភាគដឹងថាឡាននៅកម្រិតណាបាទអាចវិភាគដឹងហើយបាទឃើញវីដេអូបាទខ្ញុំបាទថតបញ្ជាក់ជូនច្បាស់ចឹងសម្រាប់ពណ៌មានលម្អិតបងប្អូនអាចធ្វើការសាកសួរខ្ញុំបាទបានចឹងឡានដូចបងប្អូនបានឃើញហើយបាទនៅក្នុងវីដេអូបាទខ្ញុំបាទបានថតលម្អិតគ្រប់លៀតគ្រប់ជ្រុងជ្រោយហើយចឹងសម្រាប់ពុកម៉ែបងប្អូនថ្មីបាទដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ subscribe ក៏ដូចជាដាក់សញ្ញារូបបណ្ដឹងបាទបងប្អូនអាចចុចម្នាក់មួយទៅដើម្បីទទួលបាននៅព័ត៌មានបាទរថយន្តមួយទឹកក៏ដូចជាតម្លៃល្អៗក្រុមទីផ្សារនិងម៉ាកផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃផងដែរបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេអញ្ចឹងឡានគ្រឿងនេះបងប្អូនបានឃើញក៏នៅថ្មីស្រស់ស្អាតអញ្ចឹងបាទអញ្ចឹងបងប្អូនអាចចរចាបានបាទលេខទូរស័ព្ទក៏ដូចជាតម្លៃខ្ញុំបាទនឹងដាក់ខាងក្រោមវីដេអូផងដែរបាទជាចុងក្រោយបាទខ្ញុំសូមអរគុណបាទទៅដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទអញ្ចឹងមុនខ្ញុំបាទជម្រាបលាបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរពាក្យថា subscribe បាទសូមបងប្អូនចុចម្នាក់មួយបាទអញ្ចឹងបងប្អូននឹងទទួលបាននៅព័ត៌មានរថយន្តមួយទឹកបាទតម្លៃល្អបាទមុនគេផងដែរអញ្ចឹងខ្ញុំបាទសំណាងលោកឡានបាទសូមអរគុណបាទនឹងសូមជម្រាបលា